អាត្មាចាំញោមម្នាក់ញោមម្នាក់ហ្នឹងជីតារបស់គាត់ចូលចិត្តពិសាកាហ្វេហើយកាទៀវញោមពិសាកាហ្វេហើយកាទៀវរួចដល់តែពេលអើកាទៀវហើយកាហ្វេវាមានតែដើមកលាញ់ព្រោះយើងសម័យហ្នឹងណាញោមពីមុនណា4 5ឆ្នាំមុននេះញោមអង្គរាំងឲ្យចង់ពិសាកាទៀវតឡើងទៅដើមកលាញ់បើមានបបរមានកាទៀវរួចដល់តែពេលជីតាហ្នឹងគាត់អាយុជាង70ទៅហើយ78ញោមកូនចៅគេឲ្យលុយកាក់ថវិកានៅពេលដែលឲ្យគាត់ឡើងទៅទទួលទានកាហ្វេកាទៀវរាល់ថ្ងៃញោមតែកូនចៅឯនេះមិនទាន់បើកហាងកាទៀវហាងកាហ្វេទេនៅវិញណាបើឲ្យលុយឲ្យកាក់ហ្នឹងគាត់ទៅរាល់ថ្ងៃចនេជារកាលមកកូននឹងបើកហាងកាហ្វេហាងកាទៀវខ្លួនឯងនៅពេលដែលបើកបានខ្លួនឯងវាស្អាតដល់ពេលហ្នឹងដល់ពេលជីតាត្រូវស្លាប់ញោមកាលដែលកូននឹងមិនទាន់បើកមានលុយទៅទិញកាទៀវទិញកាហ្វេគេតែដល់តែពេលកូននឹងខ្លាយទៅជាតកែកាទៀវកែកាហ្វេតាដែលធ្លាប់ទៅហូបកន្លែងគេស្លាប់បាត់ស្លាប់បាត់ញោមហើយកូនឯងគេនឹកឃើញថាបើសិនជាតានៅតាមិនបាច់ចាំជិះកង់ទៅទិញកាហ្វេទិញកាទៀវគេទេព្រលឹមឡើងឲ្យមួយកែវព្រលឹមឡើងឲ្យមួយចានឪពុកទទួលទានពិសាបានឃើញទេអញ្ចឹងមកថាហ្នឹងពេលវេលាដែលវាស្ដាយក្រោយហើយបើបាត់បង់ពេលវេលាដែលវារលត់ទៅហើយយើងមិនអាចអូសពេលអូសវេលានឹងមកទេរួចអញ្ចឹងបានជាកតិសម្រាប់យើងដែលមិនទាន់បាត់បង់ឪនេះរួចបានជាកតិសម្រាប់យើងដែលមិនទាន់បាត់បង់ម៉ែនេះញោមជូនគាត់ទៅបើខាតព្រោះឪហូបអ្មិនដែរបុរិនខាតក៏ខាតទៅព្រោះឪហូបមួយថ្ងៃមួយកែវខាតក៏ខាតទៅព្រោះម៉ែហូបមួយថ្ងៃមួយកែវមែនទេប៉ុន្តែវាមិនទៅក្រអីរឿងទទួលទានរបស់យើងមួយកែវពីរកែវហ្នឹងទេហើយអញ្ចឹងឲ្យគាត់ពិសាឲ្យគាត់ទទួលទានដើម្បីបានជាបុណ្យកុសលដល់យើងដែរប៉ុន្តែអានេះចម្រើនពរណាញោមណាបញ្ជាក់ជូនណាចាំបាច់ដល់ទៅពេលយើងបាត់បង់បានយើងស្ដាយក្រោយដល់ទៅពេលម៉ែស្លាប់ទៅឪស្លាប់ទៅបានយើងសម្រក់ទឹកភ្នែកនៅឯនោះមិញណាញោមអានៅហូបកើតមិនឲ្យហូបទេជ្រូកខ្វៃតែដល់ទៅពេលហូបលែងកើតបាទយកសែនភ្នោ3 4វ៉ាណាដល់